សូមជម្រាបសួរបងប្អូនប្រិយមិត្តអ្នកនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាក្ដៅក្ដៅបញ្ជូនខ្លួនលោកវិលៀមពីគុកព្រៃសរទៅពន្ធចារទៅតុលាការម្ដងទៀតហើយដើម្បីស៊ើបសួរលោកអ្នកបច្ចុប្បន្នដឹងហើយថាអំពីរឿងរ៉ាវតេតតូនតំណឹងលោកវិលៀមនៃជាប្រធានគណៈបកផ្នែកក្រៅកាលថ្ងៃទី15 4ចារខែធ្នូឆ្នាំ2021វិលៀមមកដល់09:40នាទី លោកបាននាំបាក់បុររបស់លោកមួយក្រុមធ្វើការប្លន់ប្រដាប់អាវុធនៅផ្ទះនៅលិចដល់ប្រាំបីឈ្មោះគឺអបងាអាណិសិម័យពេលនេះក្រុមវិចាប់ខ្លួនបានក៏ដូចជាបានដោះស្រាយតាមផ្លូវច្បាប់ខាងជាតុលាការបានបញ្ជាឃុំខ្លួនជាបណ្ដោះអាសន្នប៉ុន្តែមិនទាន់កាត់ក្តីរួចរាល់ពេលនេះត្រូវបានបញ្ជូនទៅសាឡាដំងរដ្ឋនីភ្នំពេញដើម្បីកាត់ក្តីម្ដងទៀតថាត្រូវជាប់ពន្ធនាគារប្រហែលឆ្នាំ សូមប្រិយមិត្តជួយ subscribe នឹង like ជាជាតប្រិយមិត្តពុកម៉ែបងប្អូនប្រកាសជំនឿជ្រាបនឹងដឹងច្បាស់អំពីរឿងរ៉ាវដ៏កក្រើកពីបណ្ដាសង្គម Facebook ដែលក្រុមចោរប្រដាប់អាវុធមួយក្រុមបានចុលទៅប្លន់ផ្ទះអកញាអានសៀមៃនៅក្នុងនោះចំណោមចោរទាំងក្រុម12នាក់ដែលមានជាផ្ដំគណិតក៏ដូចជាប៉ពួករបស់ចោរគឺជាលោកវិលៀមដែលជាប្រធានគណៈប៉ផ្នែកក្បាលផងដែរ រហូតចាប់បានទាំងអប្រមូលបានគ្រឿងពេជ្រមួយចំនួនបកលឲ្យម្ចាស់ដើមក៏ដូចជាដោះហូតបានអាវុធវិញខ្លីចំនួន6ដើមក្នុងការដោះស្រាយតាមនីតិវិធីច្បាប់លោកវិលៀមនិងប៉ាពូត្រូវបានជាប់ពន្ធធននិកាប្រិសររហូតមកដល់ថ្ងៃទី20ខែមករាឆ្នាំ2022នេះទៀតគឺខាងតុលាការបានបញ្ជូនខ្លួនលោកវិលៀមដែលចាជាប់ចោតឈ្មោះវឌ្ឍនាសាពងនេះ ជាអតីតប្រធានគណៈបកផ្នែកក្រមមកកណ្ដាលសាលាដំបូងរាធានីភ្នំពេញម្ដងទៀតតាមនីការបង្កប់ឲ្យនាំខ្លួនរបស់ចារលោកចៅក្រមសើបសួរកុយសាវដើម្បីសាកសួរនៅក្នុងនីតិវិធីបើការសើបសួរបន្ថែមពាក់ព័ន្ធទៅនឹងការរៀបចំភារកាដើម្បីប្លន់ចារផ្ទះជំទាវអុកងាអានសៀមៃដែលជាអ្នកលក់អនឡាញដល់ឡបីឈ្មោះនោះកាលពីថ្ងៃ ទី១ដល់9ខែធ្នូឆ្នាំ2022វេលាម៉ោង10:40នាទីស្ថិតនៅក្នុងចាបូរី1សង្កាត់ចោមចៅ3ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលធ្វើឲ្យមានការភញាក់ព័ត៌លទៅមណ្ដាសង្គម Facebook និងការចាធ្វើអន្តរាគម2ខាងកម្លាំងជំនាញជំនាញក៏ចាប់បានក្រុមខ្លួនចាលោកវិលៀមនៅក្នុងកន្លែងតែម្ដងគឺបូរីចា ពេញហ៊ួតផ្លូវ60ម៉ែត្រដែលជាផ្ទះរបស់លោកវិលៀមតែម្ដងពេលនេះគឺខាងចាកៅក្រុមសើបសួរបាននាំខ្លួនលោកវិលៀមទៅសាលាដំបងរាជធានីភ្នំពេញជាលើកចាសារថ្មីដើម្បីសើបសួរអកានតែច្បាស់នឹងបន្ថានទៀតវិបត្តិពាក់ព័ន្ធទៅនឹងរឿងរ៉ាវនាំចាផ្ដោមគំនិតផ្លន់នេះផងដែរតែមិនទាន់ដឹងច្បាស់ថាលោកត្រូវជាប់ពន្ធធានាគីចំនួនប៉ុន្មានឆ្នាំនេះទេ យើងចាំមើលការដោះស្រាយនឹងផ្ដល់ព័ត៌មានបន្ថែម Channel យើងខ្ញុំនឹងបន្ថែមជូនប្រិយមិត្តអស្ចារ្យតាំងចាប់ពីរឿងរ៉ាវរបស់លោកវិលៀមចាដូចឆ្នាំតបព័ត៌មាននេះគឺមានតែប៉ុណ្្នឹង Channel យើងខ្ញុំសូមចាអរគុណនិងសូមគោរពលា